នជាតិ Rohingya ត្រូវបានអង្គការអន្តរជាតិនិងទីភ្នាក់ងារទទួលបន្ទុកផ្នែកសិទ្ធិមនុស្សចាត់ទុកចូលជាក្រុមជនជាតិភាគតិចដែលរងគ្រោះថ្នាក់និងរងទុក្ខបុកម្នេញខ្លាំងជាងគេបំផុតក្នុងចំណោមជនជាតិដទៃផ្សេងទៀតលើពិភពលោកនេះជនជាតិនេះរងការធ្វើទុក្ខបុកម្នេញការរើសអើងកាប់សម្លាប់និងរងការធ្វើទរណកម្មយ៉ាងព្រៃផ្សៃចាប់តាំងពីរបបសឹកមានវត្តមាននៅក្នុងប្រទេសមីយ៉ាន់ម៉ាមកម្លេះប៉ុន្តែបើទោះបីជាក្រោយឆ្នាំ2011របបសឹករលំរលាយក៏ពិតមែនក៏ជនជាតិគ្មានសញ្ជាតិច្បាស់លាស់នេះនៅតែរងទុក្ខវេទនាដដែលអញ្ញាធិបភូមិចាត់ទុកក្រុមនេះជាជនដែលគ្មានរដ្ឋគ្មានសញ្ជាតិនិងរស់នៅរស័តអណ្ដែតគ្មានគោលដៅច្បាស់លាស់ក្រៅពីនេះជនជាតិភាគតិចរ៉ូហីងយ៉ាត្រូវបានគេបិទសិទ្ធិសេរីភាពក្នុងការដើរហើរគ្មានសិទ្ធិទទួលបានការអប់រំការងារគ្មានសិទ្ធិនយោបាយវប្បធម៌និងសាសនាអ្វីទាំងអស់អ្វីដែលសំខាន់នោះពួកគេក៏មិនមានសិទ្ធិមានកូនលើសពីម្នាក់ផងដែរចាប់តាំងពីខែមិថុនាឆ្នាំ2012មកជនជាតិរ៉ូហីងយ៉ាដែលជាអ្នកកាន់សាសនាអ៊ីស្លាមត្រូវប្រឈមមុខជាមួយនឹងបញ្ហាធ្ងន់ធ្ងរសារជាថ្មីជាពិសេសការកាប់សម្លាប់ពីសំណាក់អ្នកកាន់សាសនាព្រះពុទ្ធនិងក្រុមអូទៀមប្រដាប់អាវុធដូចជាក្រុមការ៉េននិងក្រុមសានជាដើមដែលមានការគ្រប់គ្រងពីកងទ័ពរបស់រដ្ឋមីយ៉ាន់ម៉ាថែមទៀតផងក្រោយមានចំនួននេះកើតឡើងជនជាតិរ៉ូហីងយ៉ាជាច្រើនអ្នកបានស្លាប់បាត់បង់ជីវិតនិងប្រមាណជាង100,000អ្នកផ្សេងទៀតបានបាត់បង់ជំរកហើយបន្តរស់នៅយ៉ាងលំបាកវេទនាពឹងពាក់លើជំនួយឧបត្ថម្ភរបស់ទីភ្នាក់ងារអន្តរជាតិតែប៉ុណ្ណោះការរំលោភសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរនេះបណ្ដាលមកពីឫសគល់មួយចំនួនហើយវាជាបញ្ហាចម្រូងចម្រាសមួយមិនងាយដោះស្រាយបានថែមទៀតផងមូលហេតុទី1បញ្ហារំលោភសិទ្ធិជនជាតិភាគតិចរ៉ូហីងយ៉ានេះកើតមានឡើងចេញពីបញ្ហាប្រវត្តិសាស្ត្រតាមពិតទៅជនជាតិរ៉ូហីងយ៉ាជាជនជាតិភាគតិចដែលគោរពសាសនាអ៊ីស្លាមដែលពួកគេរស់នៅប៉ែកខាងជើងនៃរដ្ឋរ៉ាខីនដែលមានព្រំប្រទល់ជាប់ជាមួយនឹងប្រទេសបង់ក្លាដេសជនជាតិរ៉ូហីងយ៉ាមានចំនួនប្រហែលជា800,000នាក់ក្នុងចំណោមប្រជាជនមីយ៉ាន់ម៉ាសរុបជាង550,000នាក់ដែលភាគច្រើនជាអ្នកគោរពបូជាសាសនាព្រះពុទ្ធរ៉ូហីងយ៉ាមិនមែនជាជនជាតិដែលទើបមានវត្តមាននៅលើទឹកដីមីយ៉ាន់ម៉ានោះទេបបការីជនរបស់ពួកគេរស់នៅលើទឹកដីមីយ៉ាន់ម៉ាជាច្រើនសតវត្សមកហើយពោលគឺតាំងពីឆ្នាំ1400នៃគ្រិស្តសករាជមកម្ល៉េះប៉ុន្តែយ៉ាងណាក៏ដោយប្រជាជនភូមានិងរដ្ឋាភិបាលមិនដែលទទួលស្គាល់ជនជាតិភាគតិចដែលមានវត្តមានយូរអង្វែងនៅក្នុងទឹកដីរបស់ពួកគេឡើយហើយអ្វីដែលសំខាន់នោះពួកគេចាត់ទុកជនជាតិភាគតិចអ៊ីស្លាមនេះជាជនជាតិបែនកាលីដែលជាជនអន្តោប្រវេសន៍ខុសច្បាប់ឆ្លងដែនមកពីប្រទេសបង់ក្លាដេសតែគួរឲ្យអនិច្ចាអញ្ញាធិបតេយ្យបង់ក្លាដេសក៏បដិសេធទទួលស្គាល់ក្រុមប្រជាជនទាំងនេះដូចគ្នាដែរម្យ៉ាងវិញទៀតវារិតតែច្បាស់ត្រង់ថាលោកស្រីម្ចាស់ពានរង្វាន់ Nobel សន្តិភាពនិងជាប្រធានគណៈបកប្រឆាំងមីយ៉ាន់ម៉ាទៀតនោះគឺលោកស្រីអ៊ុងសាំងស៊ូជីក៏បានថ្លែងផងដែរថាលោកស្រីមិនដឹងច្បាស់ទាល់តែសោះថាជនជាតិរ៉ូហីងយ៉ានេះជាពលរដ្ឋរបស់មីយ៉ាន់ម៉ាដែរឬអត់នោះនៅក្នុងប្រទេសមីយ៉ាន់ម៉ាទាំងមូលគេឃើញមានជនជាតិភាគតិចសរុបប្រមាណ135ជនជាតិឯណោះហើយជនជាតិនីមួយៗសុទ្ធតែមានសាសនានិងទំនៀមទម្លាប់ខុសៗគ្នាប៉ុន្តែជនជាតិរ៉ូហីងយ៉ាមិនត្រូវបានគេចាត់ចូលជាជនជាតិស្របច្បាប់នោះឡើយហើយជនជាតិនេះប្រកាន់សាសនាអ៊ីស្លាមទៀតផងភាពខុសគ្នានៃសាសនានេះក៏ខ្លាចជាគ្រឹះគល់ដល់ចម្បងមួយដែរនៃការធ្វើទុកបុកម្នេញលើជនជាតិភាគតិចនេះក្រោយឆ្នាំ1400នៃគ្រិស្តសករាជវត្តមាននៃជនជាតិអ៊ីស្លាមរ៉ូហីងយ៉ាកាន់តែមានចំនួនច្រើនឡើងដែលវាធ្វើឲ្យប្រជាជនភូមិដែលជាជនជាតិភាគច្រើនប្រកាន់ព្រះពុទ្ធសាសនាថេរវាទកាន់តែមានក្តីបារម្ភតាមពិតទៅជនជាតិរ៉ូហីងយ៉ានេះមានកំណើនកើនឡើងខ្លាំងពិតមែនបើតាមរបាយការណ៍ចេញផ្សាយក្នុងសារព័ត៌មាន Global Post អត្រាកំណើនជនជាតិនេះកើនឡើង10ដងបើធៀបនឹងកំណើនជនជាតិភូមិដែលជាជនជាតិភាគច្រើននោះដោយក្តីបារម្ភថានៅថ្ងៃណាមួយក្រុមជនជាតិអ៊ីស្លាមនេះនឹងធ្វើអ៊ីស្លាមនីយកម្មលើប្រទេសរបស់ខ្លួនជនជាតិភូមាបានស្វាស្វែងរកវិធីគ្រប់បែបយ៉ាងដើម្បីកាត់បន្ថយចំនួនជនជាតិរ៉ូហីងយ៉ានេះហើយនៅក្នុងឆ្នាំ2013រដ្ឋាភិបាលបានចេញច្បាប់កំណត់ចំនួនកូននិងរឹតបន្តឹងការរៀបអាពាហ៍ពិពាហ៍របស់ក្រុមនេះផងដែរអ្វីដែលគេរិះគន់នោះគឺច្បាប់ដែលកំណត់ចំនួនកូនត្រឹមតែម្នាក់នោះអនុវត្តចំពោះតែលើជនជាតិភាគតិចនេះតែប៉ុណ្ណោះចំណែកជនជាតិដទៃទៀតមិនបានរងឥទ្ធិពលទាល់តែសោះពីច្បាប់នេះគោលនយោបាយនេះត្រូវបានគេចាត់ទុកថាជាការរើសអើងសាសនានិងជាតិបន្ទុកត្បិតគោលនយោបាយស្រដៀងគ្នានេះត្រូវបានគេអនុវត្តជាទូទៅនៅក្នុងប្រទេសចិនដោយមិនសំដៅលើជនជាតិឬអ្នកកាន់សាសនាអ្វីនោះឡើយមួយវិញទៀតវាតកតងជាមួយនឹងបញ្ហាសន្តិសុខនិងការទប់ស្កាត់ការបះបោរការទាមទារផ្ដាច់ខ្លួនរបស់ជនជាតិអ៊ីស្លាមចលនាបំបែករដ្ឋនៅមីយ៉ាន់ម៉ាកើតមានឡើងច្រើនក្រោយរបបយោធាផ្ដាច់ការឡើងកាន់តំណែងក្រោយរដ្ឋប្រហារឆ្នាំ1962ហើយបច្ចុប្បន្នរដ្ឋាភិបាលភូមាប្រឹងប្រែងដាក់គំនាបនិងធ្វើយ៉ាងណាហាមឃាត់មិនឲ្យជនជាតិរ៉ូហីងយ៉ាមានកំដានលឿនឡើយ
ដោយសារកំណើនឆាប់រហ័សនៃជនជាតិនេះធ្វើឲ្យអាជ្ញាធរភូមិប្រួយបារម្ភខ្លាចថាថ្ងៃណាមួយក្រុមនេះនឹងសហការជាមួយនឹងបណ្ដាជនជាតិអ៊ីស្លាមផ្សេងទៀតក្រោកឈរឡើងប្រឆាំងនឹងអាជ្ញាធរដូចអ្វីដែលធ្លាប់កើតឡើងនៅក្នុងប្រទេសថៃម៉ាឡេស៊ីឥណ្ឌូនេស៊ីនិងហ្វីលីពីនផងនោះវិធានការដាក់គំនាបលើជនជាតិរ៉ូហីងយ៉ាបើទោះបីជាវាប្រីផ្សៃនឹងអមនុស្សធម៌ក៏ពិតមែនតែសម្រាប់អាជ្ញាធរភូមិវាជាវិធានការមួយមានប្រសិទ្ធភាពដើម្បីរក្សាស្ថិរភាពនិងទប់ស្កាត់ចលនាប្រឆាំងរដ្ឋាភិបាលពីខ្ញុំសាវផនីសៃសារព័ត៌មានថ្មីៗ.com